OK បងប្អូនអរគ្នាព្រឹកនេះយើងចេញទៅទិញទៅទិញទៅទិញឡាននៅខាងកំពង់សោមបងប្អូនអរគ្នាឆ្លាមពណ៌ខ្មៅឃើញវាយ៉ាងតំណងដល់ពេលយើងទៅមើលជាក់ស្ដែងទៅបណ្ដឹងថាខាងក្នុងវារៀងស្ទើអីស្ទើអញ្ចឹងទៅក៏មានអារម្មណ៍ថាដល់អត់មាននិស័យយកដល់អញ្ចឹងទៅនៅបាទមកនេះគឺកុំឲ្យខាតជើងមកក៏បបួលទៅដាក់នៅមាត់ឆ្នេរបន្តិចទៅបាទព្រោះ អត់ជាបញ្ហាទេបាទមិនត្រូវឡានក៏បានផឹកដែរហើយចេះអង្គុយបដែបដែតទៅគីឡូបានបងប្អូនយើងនៅខាងពងសោមហៅទិញទៀតចឹងណាចឹងបងប្អូនមានឡានអីចង់លក់អីហៅទិញហងបងប្អូនឥឡូវនៅដេកនៅពងសោមមួយយប់ហើយបាទឥឡូវអត់តន់បានទៅវិញទេហើយ ថ្ងៃនេះក៏ចង់ចេញទៅស្ទូចត្រីស្ទូចអីលេងហើយថតបាទ promote ឲ្យប្រេង High Pro បន្តិច ឥឡូវក៏បានមកអង្គុយនៅឡែងឆ្នេរឡែងអីចឹងទៅកំងសាច់កំងអីចឹងណាហើយនោះឡានហើយខ្ញុំនេះជិះតាក់ស៊ីមកទេអត់មានឡានទៅទេចឹងឥឡូវគឺមានអីទេបាទមកអង្គុយលេងមាត់ឆ្នេរមាត់អីចឹងកំងសាច់បាទផឹកខ្លែមតិចតួចទៅជីវិតនេះអស៊ីឡានបាទអារឿងទៅទិញទៅអីមិនត្រូវហ្នឹងគឺជារឿងធម្មតាបាទអ្នកណាក៏ជួបដែរ និយាយទៅខុសលុយ4 10ម៉ឺនថ្លៃដើរលេងស៊ីចាយកុំឲ្យតែខុសឡានណាណាហ្នឹងហើយតែព្រោះឥឡូវពងអង្គុយគិតចាណាឡានខ្មៅហ្នឹងដែរគាត់ថាវាតម្លៃរៀងចាស់ពេករាងជ្រាយតិចយកបានឥឡូវខាងក្រុមហ៊ុនក៏បានមកអង្គុយលេងឆ្នេរដូចគ្នាដែរបាទគាត់មកជួបអតិថិជនដល់ពេលទៅក៏បាទណាត់ខលទៅក៏បងអាចមកអង្គុយលេងបានគាត់ថាបាន ចឹងក៏មកទៅកំងហូបម៉ងអីទៅហូបអង្គុយជុំគ្នាបាទហើយអរគុណមែនទែនហើយឥឡូវនេះបងប្រុសឲ្យបាទប្រេងមកកដងហើយយកទៅថតនៅមាត់សមុទ្រស្អែកដើម្បីចេញស្ទូចត្រីស្អែកណាបាទនេះ High Pro the best មែនទែនអានេះ530នេះសម្រាប់ប្រេងឡានអឺថ្មីថ្មីណាដូចឡានខ្ញុំតើអា02ខ្ញុំប្រើប្រេង530ដែរដើម្បីអី ព្រោះម៉ាស៊ីនខ្ញុំវាអត់តន់លាន់អត់តន់បាត់ប្រេងអីទេម៉ាស៊ីនខ្ញុំស្អាតអញ្ចឹងយើងប្រើ530គឺល្មមបាទ the best មែនតើអញ្ចឹងអង្គុយលេងមកទុះអីទៅក៏បាទរៀងថ្ងៃចិត្តលិចអីក៏យប់យើងទៅផ្ទះវិញទៅបាទបែកផ្លូវគ្នាទៅរកកន្លែងសម្រាកបាទហើយខ្ញុំនេះគឺខ្ញុំដើរអញ្ចេះអត់ជាបញ្ហាទេបងប្អូនអើយគេងកន្លែងណាក៏បានអីកន្លែងណាក៏បានដែរហើយគេងផ្ទះបងដើម្បីដើរអីក៏ទស្សនៈអីបណ្ដេកកើតអីមែនទេបងប្អូននេះ ខ្ញុំតាប៉ាអ៊ីតែប៉ុណ្ណេះមកដាក់តែខ្នើយមានតែភួយមកបាទដេកហើយបាទដេកពីអ្នកបងប្រុសឥឡូវនេះក៏រៀបចំឡើងដេកហើយបាទកន្លែងណាក៏បានដេកកន្លែងណាក៏បានដែរបាទហើយមកដល់ផ្ទះដាក់ម្នាក់ប្រហែលកំប៉ុងទៀតអេដូចកាក់កបដល់ខាងផឹកហ្នឹងឥឡូវនេះក៏បាទសម្រាប់ហូបបាយហូបអីហើយសម្រាប់ធម្មតាអត់ចេះអីអូតទស្សនៈអីទេបាទសែវទស្សនៈដើម្បីទុកទិញស្រាផឹកអឺដើម្បីស្អែកណាហើយក៏សម្រាប់ទៅបាទបលឹមឡើងនេះជីទៅទៀតអឺទៅទិញកាទៀវហូបបាយហូបកាទៀវមួយបង13នេះឥឡូវខ្ញុំបញ្ចូលម្លេងដើរបង13ដើររកសោមួយថ្ងៃរកអត់ឃើញទេវិញសោបងប្អូនវិញសោឥឡូវពងដើររកដាក់ជ្រុលបាត់សោអឺដាក់កឥឡូវរឿងហូបបាយហូបអីហើយថារកចេញទៅផឹកកាហ្វេផឹកអីហើយក៏ម៉ោង9 10អីហ្នឹងយើងចេញថតចេញថតឲ្យខាងក្រុមហ៊ុនហ្នឹងណាតែឥឡូវរកសោមិនឃើញហ្នឹងមិនដឹងមិនទេបងប្អូនមានវាយកញ្ចក់ហើយអស់ស៊ីនកញ្ចក់មួយអឺដាក់កអីស្រស់ស្រាយបងប្អូនពេលព្រឹកខាងកំពង់សោមកំពង់សោមដេកចឹងនៅអញ្ចឹងបាទជិះម៉ូតូជិះអីចឹងអឺអេមែនទេជីវិតមានន័យអ្នករកស៊ីឡានគឺមិនត្រូវឡានក៏បានដើរលេងដែរបងប្អូនណាអញ្ចឹងហើយថ្ងៃហ្នឹងបានក្រុមហ៊ុនផេហើយអង្គុយបាយពេលព្រឹកអង្គុយអីចឹងទៅក៏អឺបងប្អូនយើងបាញ់រូបមកប្រាប់ភិនភាកនេះស្ទើចេះស្ទើចេះសាបាទបងប្អូនយើងអ្នករកស៊ីដូចគ្នាបាទអត់ចេះកុហកទេស្ទើអីថាអញ្ចឹងណាតែបងប្អូនត្រូវចាំថាថតក្នុងថតច្បាស់មិនក៏ដោយពេលខ្លះទឹកថ្នាំក៏ដោយថតច្បាស់មិនក៏ដោយក៏យើងមើលក្នុងរូបផ្សេងអីផ្សេងដែរនៅក្រៅផ្សេងដែរឥឡូវអត់ត្រូវទេបាទឡា ខ្ញុំកាន់តែឡានស្អាតស្អាតដល់ពេលឡានរៀងស្ទើអញ្ចឹងបាទខ្ញុំអត់លក់ទេបោះដៃឲ្យបងប្អូនយើងអ្នកផ្សេងគាត់អ្នកលក់អញ្ចឹងណាបើខ្ញុំខ្ញុំកាន់តែស្អាតស្អាតទេសរុបសេចក្តីមកទិញឡានអត់តន់បានទេអញ្ចឹងបងប្អូនខាងកំពង់សោមបាទមានឡានកុំភ្លេចហៅទិញផងឆ្លាមកូឡាស្វិតអីហ្នឹងបាទទិញទាំងអស់បងប្អូនបន្លែនអីហ្នឹងក៏ទិញដែរឡានស្អីក៏ទិញដែរឲ្យតែបាទគិតថាឃើញលុយបាទនឹងយកហើយអញ្ចឹងកុំភ្លេចហៅទិញផងបងប្អូននៅកំពង់